រលាកស្រោមខួរក្បាលគឺជាបញ្ហាសុខភាពសាធារណៈសម្រាប់ពិភពលោកទាំងមូលពីព្រោះជំងឺនេះមានកើតនៅគ្រប់ទិសទីជំងឺរលាកស្រោមខួរក្បាលអាចបណ្ដាលមកពីភ្នាក់ងារចម្លងជាច្រើនដោយអាចជាពពួកបាក់តេរីវីរុសផ្សិតឬក៏ប៉ារ៉ាស៊ីត រលាកស្រោមខួរក្បាលបង្កឡើងបីបាក់តេរីកំណាចគួរឲ្យព្រួយបារម្ភជាងគេដោយអាចធ្វើឲ្យអ្នកជំងឺម្នាក់ក្នុងចំណោមដប់អ្នកស្លាប់និងម្នាក់ក្នុងចំណោម5អ្នកមានពិការភាពជាប់នឹងខ្លួនឬក៏មានជំងឺធ្ងន់ធ្ងរផ្សេងទៀតតាមក្រោយដូចជាជំងឺប្រភេទរលាកសួតបាក់តេរីនាំឲ្យមានជំងឺរលាកស្រោមខួរក្បាលស្រួចស្រាវសំខាន់ជាងគេមានជាអានមានអង្គកកនៅមូកកឬក៏ស្ត្រេបតូកកប្រភេទ B ជាប្រភេទជំងឺធ្ងន់មានអត្រាមរណៈខ្ពស់ខ្លាំងនិងបន្សល់ទុកនៅផលវិបាកឬក៏ផលរំខានធ្ងន់ធ្ងរខ្លាំងណាស់ឯការជួយសង្គ្រោះជីវិតរបស់អ្នកជំងឺក៏អាស្រ័យទាំងស្រុងទៅលើល្បឿននៃការព្យាបាលដូច្នេះយើងត្រូវចេះសម្គាល់រោគសញ្ញានៃជំងឺដែលបញ្ជាក់អំពីភាពបន្ទាន់ថាតើត្រូវនាំអ្នកជំងឺទៅមន្ទីរពេទ្យភ្លាមឬក៏យ៉ាងណាសូមស្ដាប់ប្រសាសន៍របស់លោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតគ្រីស្តូហ្វរ
ជំងឺរលាកស្រោមខួរក្បាលបង្កឡើងដោយបាក់តេរីគឺជាជំងឺដែលអាចផ្ដាច់ជីវិតមនុស្សបានយ៉ាងឆាប់រហ័សប្រសិនបើគ្មានការសង្គ្រោះទាន់ពេលវេលាដោយលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតគ្រីស្តូរ៉ាប់បានលើកឡើងអំពីមិញស្រាប់ជំងឺរលាកស្រោមខួរក្បាលទាមទារការព្យាបាលជាបន្ទាន់និងដោយប្រើថ្នាំផ្សះ ក៏ប៉ុន្តែមិនមែនគ្រប់ថ្នាំផ្សះសុទ្ធតែអាចសម្លាប់បាក់តេរីបានទេបាទដូច្នេះសួរថាតើថ្នាំផ្សះមានប្រសិទ្ធភាពយ៉ាងណាសូមស្ដាប់ប្រសាសន៍របស់លោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតជាថ្មី Les antibiotiques sont très très efficaces. La problématique, c'est de donner l'antibiotique adapté à la cause de méningite. On parle aujourd'hui. Thnam psa mien pasita piep klang na. Pantai panyha ne prang tha trei chere pra thnam thnam antibiotic dai trei cham prophet bacteri chi phnak ngie bongko chungue rolie sraom khu kabal ni teu ban. Chungue rolie sraom khu kabal bongko lang doy bacteri chran prophet na. Tai bacteri dai ke skoa chran chieng ke keu bacteri meningococcus. តែក៏មានដែរនៅបាក់តេរីប្រភេទស្រិតតូកុកឬអេម៉ូហ្វីឡូសលក្ខណៈឡាការកំណត់ថាតើជំងឺបង្កមកពីបាក់តេរីមួយណានេះហើយដែលជាការលំបាកខ្លាំងបំផុតដើម្បីបានដឹងអំពីប្រភេទបាក់តេរីគឺគេត្រូវតែបូមយកទឹកក្នុងខួរក្បាលយកទៅវិភាគអញ្ចឹងហើយទើបការធ្វើរោគវិនិច្ឆ័យជួបការលំបាកខ្លាំង Pour identifier la bactérie, il va falloir faire une ponction lombaire pour récupérer du liquide cérébrospinal et faire le diagnostic. Ça complique bien sûr le diagnostic. អគុណលោកសាស្ត្រាចារ្យមិត្តសុបាយដល់ប្រសើរជាងគេបំផុតគឺការការពារការចាក់ថ្នាំបង្ការជាមិត្តសុបាយដែលមានប្រសិទ្ធភាពជាងគេក្នុងការកាត់បន្ថយគ្រោះកាចជំងឺរលាកស្រោមខួរក្បាលនិងផលវិបាកនៃជំងឺនេះវ៉ាក់សាំងការពារជំងឺរលាកស្រោមខួរក្បាលប្រឆាំងនឹងពពួកបាក់តេរីកំណត់កំណត់ខ្លាំងមានជាអាចបាក់តេរីមេណាងូកុកប្នូម៉ូកុកមានតាំងតែពីជាច្រើនឆ្នាំមកហើយប្រទេសខ្លះបានបញ្ចូលវ៉ាក់សាំងខាងលើនេះនៅក្នុងកម្មវិធី